សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកំរោបានឃើញណាស់បាយធ្លីរូបថតរបស់កំពូលតារាចម្រៀងលោកព្រាបសវ័តកាលពីលោកស្ថិតនៅក្នុងវ័យកុមារភាពអំឡុងឆ្នាំ1984ជារឿយៗតារាចម្រៀងលំដាប់កំពូលលោកព្រាបសវ័តដែលរំលេចរូបថតប្រពន្ធកូននិងម្ដាយក្មេកម្ដាយបង្កើតដែលចំណងគ្រួសាររបស់លោកត្រូវបានគេដឹងថារស់នៅយ៉ាងមានក្តីសុខបំផុតខណៈពេលដែលកូនប្រុសទាំង3ក្លាយជាតារាចម្រៀងកងត្រានៅផលិតកម្មធំក្នុងស្រុកហងមារូបថតសខ្មៅមួយសញ្ញាដែលលោកព្រាបសវ័តបានបង្ហោះកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2016នៅតែទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រម្ល៉ោះហើយថ្ងៃនេះយើងសូមកោះរំលឹកឡើងវិញដែលរូបនោះតារាចម្រៀងម្ចាស់បទម្អមស្រែលោកព្រាបសវ័តបានប្រាប់ថារូបថតអនុស្សាវរីយ៍ប្រហែលជាក្នុងអំឡុងឆ្នាំ1984ចានេះគឺជារូបថតមួយសញ្ញាដែលលោកបានបង្ហោះគឺការពីលោកនៅកុមារភាពគឺថាមុខមាត់ការលោកនៅក្មេងក៏នៅតែស្រដៀងនៅពេលបច្ចុប្បន្ននេះដែរគឺអត់មានការប្រែប្រួលខុសគ្នាខ្លាំងនោះទេយើងគ្រាន់តែឃើញយើងអាចចំណាំបានថាគឺជាលោកព្រាបសវ័តតែម្ដងប៉ុន្តែមកទល់នឹងពេលនេះគឺគាត់មានសម្រស់ស្រស់សង្ហាជាងរូបនេះឆ្ងាយខ្លាំងមែនទែនហើយគួររំលឹកផងដែរថាលោកព្រាបសវ័តបច្ចុប្បន្ននេះគាត់មិនត្រឹមតែជាតារាចម្រៀងដ៏មានកេរ្តិ៍ឈ្មោះល្បីនៅក្នុងប្រទេសកម្ពុជាយើងនោះទេឥឡូវគាត់បានចាប់ផ្ដើមបើកមុខជំនួញដ៏ធំមួយគឺយើងដឹងហើយថាគឺការពុះដីលោលក់ក៏ដូចជាផ្ទះល្វែងនិងវិឡាទឺផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា